អភិបាលខេត្តកំពតប្រគល់ប័ណ្ណកម្មសិទ្ធិដីធ្លីជូនប្រជាពលរដ្ឋចំនួន66បណ្ណនៅស្រុកដងទង់ព័ត៌មាននេះឧបត្ថម្ភដោយស្លាកក្រែនវីយូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកអាយដាមម៉ៃថនិនអភិបាលខេត្តកំពតបានលើកឡើងថាសម្ដេចតេជោហ៊ុនសែនជាអ្នកស្វែងរកសុខសន្តិភាពជូនប្រជាជននិងប្រទេសជាតិប៉ុន្តែភាពកក់ក្ដៅជាអចិន្ត្រៃយ៍ក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ពលរដ្ឋនៅមូលដ្ឋានគឺ
កចឹមផល្លាប្រធានក្រុមប្រឹក្សាខេត្តនិងលោកអភិបាលខេត្តចូលរួមជាអធិបតីភាពក្នុងពិធីចែកពញ្ញាបណ្ណប័ត្រសម្គាល់ម្ចាស់អចលនវត្ថុនិងមោឃៈភាពនៃបានសម្គាល់សិទ្ធិកាន់ការប្រើប្រាស់ដីធ្លីនៅភូមិព្រៃសំណាងក្រោមឃុំខ្នាយខាងជើងស្រុកដងទង់ខេត្តកំពតនាថ្ងៃទី1ខែមិថុនាឆ្នាំ2022អាយដាមម៉ៃថនិនថ្លែងថាប្រទេសកម្ពុជាយើងក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនលោកតែងតែបានខិតខំនិងគិតគូរអំពីសុខទុក្ខប្រជាពលរដ្ឋជាអាយុជីវិតរបស់ខ្លួនរហូតនាំមកនៅសន្តិភាពនិងការអភិវឌ្ឍពេញផ្ទៃប្រទេសទន្ទឹមនឹងមានសុខសន្តិភាពពេញផ្ទៃប្រទេសនេះគឺប្រជាពលរដ្ឋក៏ត្រូវការជាចាំបាច់នៅភាពកក់ក្ដៅក្នុងការទទួលយកសេវាផ្សេងៗពីអាជ្ញាធរនិងសមត្ថកិច្ចក្នុងមូលដ្ឋានផងដែរដូច្នេះមេភូមិមេឃុំមេប៉ុស្តិ៍ត្រូវគិតគូរអំពីបញ្ហានេះលោកអភិបាលខេត្តបានបញ្ជាក់ថាការផ្ដល់បានកម្មសិទ្ធិដីធ្លីនៅពេលនេះគឺជាគោលនយោបាយមួយរបស់រាជរដ្ឋាភិបាលក្នុងការកាត់បន្ថយភាពក្រីក្ររបស់ពលរដ្ឋឯដមម៉ៃថនិនក៏បានស្នើដល់អាជ្ញាធរនិងជំនាញពាក់ព័ន្ធត្រូវសហការជាមួយប្រជាពលរដ្ឋឲ្យបានល្អក្នុងការបន្តនីតិវិធីចេញបានជូនពលរដ្ឋឲ្យបានឆាប់រហ័សលោកថាញ់សារីប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូយ៉ាដីខេត្តកំពតបានឲ្យដឹងថាស្រុកដងទង់បានចាប់ផ្ដើមដំណើរការចុះបញ្ជីលក្ខណៈជាប្រព័ន្ធថ្ងៃទី4ខែកញ្ញាឆ្នាំ2011មកដល់បច្ចុប្បន្នបានចុះបញ្ជីរួច33ភូមិបានត្រៀមរៀបចំបិទផ្សាយទិន្នន័យជាសាធារណៈ5ភូមិកំពុងរៀបចំបិទផ្សាយចំនួន3ភូមិនិងកំពុងចុះបញ្ជីចំនួន1ភូមិនិងស្នើសុំប្រកាសតំបន់វិនិច្ឆ័យចំនួន12ភូមិដោយឡែកនៅក្នុងឃុំខ្នាយខាងជើងមាន5ភូមិ3ភូមិចែកបានរួចរួមទាំងភូមិព្រៃសំណាងក្រោមដែលត្រូវចែកបាននៅថ្ងៃនេះនឹងបានស្នើសុំបានបន្ថែមច្រើនទៀតពិធីនេះធ្វើការចែកបានកម្មសិទ្ធិជូនពលរដ្ឋដោយផ្ទាល់ចំនួន66បាន Oh the Grammy school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNM TV សាលារៀន TNM TV មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM TV មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន TNM TV គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ